Ephol ចង់ឲ្យក្រុមហ៊ុនលក់ផ្លែប៉ាវមួយដូរ logo រូបផ្លែប៉ាវនោះចេញដើម្បី come ឲ្យច្រឡំគ្នាក្រុមហ៊ុន Ephol នឹងកំពុងព្យាយាម៥ខាត់នឹងស្នើឲ្យបដូរចេញជាបន្តនៅក្នុងការប្រើប្រាស់ logo របស់ក្រុមហ៊ុនលក់ផ្លែប៉ាវមួយនៅក្នុងប្រទេសស្វីសដោយក្រុមហ៊ុន Ephol ចង់ឲ្យដក logo នោះចេញចាប់តាំងពីឆ្នាំ2017មកម្ល៉េះ ហើយលើពីនេះ Apple ក៏កំពុងតែដាក់ពីបណ្ដឹងទៅវិជាស្ថានកម្មសិទ្ធិបញ្ញាមួយកន្លែងនៅក្នុងប្រទេសស្វីសដើម្បីធ្វើការជួយអន្តរាគមន៍ដល់ក្រុមផ្ដាយនេះបតាមសារព័ត៌មាន UK បានប្រាប់ឲ្យដឹងហើយបណ្ដឹងនេះដែរត្រូវបានទៅដល់សាលោតកក្នុងប្រទេសស្វីសនោះហើយ EntityType នៃការប្រចេញផ្នែកច្បាប់ប្រមូលក្រុមហ៊ុន Apple ជាមួយនិងក្រុមហ៊ុនลูกផ្លែប៉ោមនោះដែរមានមនុស្សជាច្រើននិយាយថាប្រសិនបើ Apple ឈ្នះនោះអាចនឹងមានការកក្រើកជាពិភពបច្ចេកវិទ្យាទៀត បាទតាមអង្គការ Fruit Union Swiss ដែលជាអង្គការលក់ផ្លែឈើដ៏ធំមួយដែលមានមូលដ្ឋាននៅក្នុងប្រទេសស្វីសដែលបានបើកដំណើរការមុខទុននៅបច្ចុប្បន្នគឺមានអាយុ111ឆ្នាំមកហើយហើយនិយាយថា logo របស់ខ្លួនគឺមានរូបសញ្ញាផ្លែប៉ោមក្រហមជាមួយនឹងសញ្ញាបូកពោសលដែលតំណាងឲ្យប្រទេសស្វីស ប៉ុន្តែឥឡូវនេះគេបានរកឃើញថាក្រុមហ៊ុនដែលលក់ផ្លែប៉ោមនោះគឺកំពុងធ្វើរំលោភលើការផ្លាស់ប្តូរ logo របស់ខ្លួនចេញណាមួយក៏ដោយសារតែក្រុមហ៊ុន Apple និយាយថាខ្លួនចង់បានសិទ្ធិ IP ចំពោះការរចនាផ្លែប៉ោមទាំងអស់មិនត្រឹមតែផ្លែប៉ោមតែមានស្នាមខាំដោយទៅនឹង logo របស់ Apple ដែលកំពុងតែប្រព្រឹត្តសព្វថ្ងៃនេះទេ រីឯលោក Jimmy Marisa ដែលជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន FUA បាននិយាយទៅកាន់សារព័ត៌មាន VRUK ដោយបាននេថាយើងមានការលំបាកណាស់ក្នុងការស្វែងយល់ក៏ដូចជាដោះស្រាយពីបញ្ហានេះព្រោះឡូហ្គោនោះមើលទៅគឺមិនសូវដូចឡូហ្គោរូបផ្លែប៉ោមដែលមានស្នាមខាំរបស់ក្រុមហ៊ុន Apple ដែលយើងបានឃើញសព្វថ្ងៃនោះទេតែយ៉ាងណាយើងត្រូវរង់ចាំថាតើក្រុមហ៊ុនមួយណានៃដែលជាម្ចាស់កម្មសិទ្ធិបញ្ញាលើផ្លែប៉ោមនោះពិតប្រាកដនិងរកវិធីធ្វើយ៉ាងណាឲ្យភាគីទាំងសងខាងមានដំណោះស្រាយផងដែរ ដូចនេះរឿងនេះដែរប្រសិនបើគ្មានដំណោះស្រាយជូនក្រុមហ៊ុនអេផុលទេនោះក្រុមហ៊ុនអេផុលអាចនឹងមិនសុខចិត្តនោះទេអត្ថបទនេះដែរដកស្រង់ចេញពី Cambodia Report